បាទជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានឃ្លីបវីដេអូមួយបាទយកមកចែកជូនដល់បងប្អូនឲ្យបានដឹងទាំងអស់គ្នាអឺឃ្លីបវីដេអូនេះគឺតាក់ទងទៅនឹងការឆែកមើលបាទសារដែលគេបានលុបចេញពីក្នុង inbox ហ្នឹងបាទហ្នឹងហើយបើយើងចង់ដឹងថាតើ Facebook ហ្នឹងបានលុបសារអីខ្លះចេញពីក្នុង inbox របស់គេជាពិសេសសម្រាប់មិត្តយុវវ័យណាដែលចង់ដឹងថាអឺហានីរបស់យើងឬក៏បងប្អូនសភាពនារីមួយចំនួនក៏ចង់ដឹងថាស្វាមីរបស់គាត់ខលខូចអត់អឺឆាតជាមួយអ្នកណាម្នាក់ហើយលុបចេញពីក្នុង inbox ធម្មតាបើគេលុបហើយយើងចូលទៅក្នុង inbox របស់គេប្រកាសជាអត់ឃើញទេប៉ុន្តែខ្ញុំមានតិចនិចនិងវិធីសាស្ត្រមួយទៀតដើម្បីមើលឆាតរបស់គេដែលគេបានលុបចេញពីក្នុង inbox ឬក៏អឺក្រុមដែលគេបានលុបចេញអញ្ចឹងណាបាទអាចមើលបានទាំងអស់គ្នាអញ្ចឹងអឺទី1យើងត្រូវមានកុំព្យូទ័របាទទើបយើងអាចបាត់ធ្វើតិចនិចនេះបានទី2គឺយើងចូលទៅក្នុង account របស់គេបាទបើក account របស់គេហើយយើងអាចធ្វើបានដែរអញ្ចឹងនេះគឺជា account របស់ខ្ញុំដែលខ្ញុំបើកស្រាប់អញ្ចឹងចង់ដឹងថាតើខ្ញុំធ្លាប់បានលុបឆាតអីគេខ្លះបានហើយខ្ញុំធ្លាប់លីបគ្រប់អីគេខ្លះគឺយើងអាចចូលទៅមើលបានដំបូងយើងគាន់តែដាក់ cursor របស់យើងបាទទៅលើបាត់ message របស់យើងពេលនោះនឹងបង្ហាញគ្រប់ message ដែលមាននៅក្នុង inbox របស់យើងប៉ុន្តែចំពោះបាទឆាតដែលយើងលុបហើយគឺអត់មាននៅក្នុង inbox ទេយើងអាចចូលទៅក្នុង see all in messenger អញ្ចឹងពេលដែលយើងចូលទៅចំណុចហ្នឹង Facebook ហ្នឹងគឺនៅបង្ហាញគ្រប់ដូចថាឆាតទាំងអស់ដែលមានឆាតបាទជាមួយនេះនេះនេះឃើញទេឃើញឆាតជាមួយទាំងអស់ប៉ុន្តែនៅក្នុងហ្នឹងចំពោះ messenger ដែល message ដែលគេលុបហើយគឺយើងអត់អាចមើលឃើញនៅក្នុងហ្នឹងទេប៉ុន្តែមានវិធីសាស្ត្រមួយទៀតបាទយើងគ្រាន់តែយក cursor របស់យើងទៅដាក់លើនេះរូបដែលមានរាងដូចបាទលីបកង់យើងហ្នឹងហើយយើងคลิกលើនឹងមួយមកពេលហ្នឹងយើងនឹងឃើញមានពាក្យ setting មានពាក្យបាទ active contact មានបាទពាក្យ message request មានពាក្យ active បាទ thread ក៏ដូចជា unread អញ្ចឹងដើម្បីមើលឆាតដែលគេលុបយើងអាចចូលទៅក្នុងពាក្យនេះ active thread យើងคลิกលើនឹងមកពេលនឹងឆាតដែលមានលុបទាំងអស់វានឹងបង្ហាញលើនេះអូខេឃើញទេនៅក្នុង inbox របស់ខ្ញុំមិញអត់មានគ្រប់នេះទេហើយក៏មិនមានឆាតទាំងអស់នេះដែរប៉ុន្តែឥឡូវនេះវាបានបង្ហាញបញ្ជាក់ថាគ្រប់នេះគឺជាគ្រប់ដែលខ្ញុំលេបដែលខ្ញុំលេបចេញហើយឆាតនេះគឺជាឆាតដែលខ្ញុំលុបអញ្ចឹងដើម្បីមើលថាតើក្នុងគ្រប់នេះខ្ញុំធ្លាប់ឆាតអីនិយាយអីបាទយើងចុចលើគ្រប់នឹងមកអញ្ចឹងវានឹងបង្ហាញឲ្យយើងឃើញអញ្ចឹងយើងអាច scroll ចុះ scroll ឡើងក្នុងនឹងដើម្បីមើលបាននេះកន្លែង scrollដើម្បីមើលឆាតនឹងបានយើង scroll ទាញអានេះនឹងមកបាទឡើងលើចុះក្រោមឡើងលើចុះក្រោមមកអញ្ចឹងយើងនឹងឃើញថាពីមុនធ្លាប់និយាយអីនេះនឹងឃើញទាំងអស់បាទហើយចំពោះកន្លែងនេះគឺ link ឯងអត់មានបញ្ហាអីទេប៉ុន្តែឆាតគឺនៅតដែលហើយដូចជាបាទ account មួយនេះក៏ខ្ញុំលុបចេញដែរអញ្ចឹងយើងក៏ click លើនឹងមកវានឹងបង្ហាញមកវិញទាំងអស់នេះបាទបង្ហាញមកវិញទាំងអស់អញ្ចឹងយើងអាច scroll ដូចមិញដើម្បីមើលបានថាតើខ្ញុំធ្លាប់និយាយអីហើយយើងអាចអោសចុះក្រោមដើម្បីមើលឆាតបន្តទៀតដែលខ្ញុំធ្លាប់លុបនៅមានបន្តទៀតអញ្ចឹងយើងគ្រាន់តែបាទទាញអានឹងចុះលើឡើងលើចុះក្រោមឡើងលើចុះក្រោមទៅយើងនឹងឃើញហើយអញ្ចឹងគ្រាន់តែមានប៉ុណ្ណឹងបង្ហាញបងប្អូនទាំងអស់គ្នាឲ្យបានដឹងដើម្បីនិយាយថាយើងចាប់ចំណុចណាបាទមនុស្សជាទីស្រឡាញ់របស់យើងឬក៏ស្វាមីរបស់យើងខលខូចឆាតជាមួយគេឲ្យលុបចេញចុចតែកន្លែងហ្នឹងទៅគឺឃើញទាំងអស់អញ្ចឹងតែប៉ុណ្្នឹងគឺគាត់អស់តិចនិចដើម្បីលុបចេញហើយគឺយើងមើលឃើញហើយអរគុណរីករាយចែកម្លែកប៉ុណ្្នឹងមើលមានអីល្អល្អខងខួយទៀតខ្ញុំនឹងចែកម្លែកបន្តទៀតអរគុណ